បទពាក្យ8សូត្របែបរស់ខាងម្ចាស់តោថ្មលោកកសាងមើលថាທາງយ៉ាងរស់ស្ទុងប្រែប្រាយអីលើមកធ្លាយធ្លាក់បាក់ខ្ចាត់ខ្ចាយស្ដាយអើយស្ដាយមិនគួមកពីការមានអ្នកព្រៃចងរៃឥតគុណិតមកសំលៀងកំបិតគ្រឿងប្រហាឲ្យខូងខូចខាត់សាច់បងអាសាមិនស្ដាយការស្នាដៃបូរាណសោះអោតោអើយតោឈោមិនមើលមៀងមកឲ្យគេសំលៀងខ្នងតោចុងម្ដេចមិនខឹងខំវាសំលៀងនោះឲ្យវាលុងក្តីមកយកវាទៅ